ចាំងបានវិលមកជួបលោកអ្នកនាងកញ្ញាវិញហើយយើងឈានចូលមកដល់វគ្គទី3គឺជាវគ្គបទចម្រៀងឆ្លងឆ្លើយចាដូច្នេះសូមជួបជាមួយនឹងបេក្ខជនទី1ចាគឺបេក្ខជនសនវិជ្ជការសូមអញ្ជើញគុំនួចវិយោបងផាត់ដួងใจបងឲ្យចិត្តខ្ញុំប្រែคล้ายទោះជាម្ដេចក្តីក៏ព្រមស្មានេះកុំស្មងងាយងាយរវើរវីមិនទៀងមកក្នុងផ្នែកលើបងខ្លាចក្រែងមួមងដូចជាមិនសមពីដែលស្មាបងប្រាប់អូនម្ដេចក្តីពាក្យពិតនឹងដួងហារតីស្មាំងតែលើស្រីស្មាំងតែមីមុំគឺគួបែតីតែខ្លាចខ្លាយជាលវាទុំព្រោះស្នេហ៍ដែលមិនស័ក្តិសមធ្វើឲ្យរូបខ្ញុំក្រៀមក្រំថ្លោចសាខែរះលើនោពីលៃសូមសាងស្នេហ៍នឹងស្រីសូមសាងភក្តីលើស្រីហើយណាពីងប្របងឲ្យខ្ញុំសោកាអ៊ូចាំងរបស់បងនោះណាសូមវិលស្នេហានាំខ្ញុំក្រមចិត្តបងសូមសន្យាចំពោះពីស្រីសូមក្រុមធ្វើឲ្យរូបស្រីបងគេអំព្រៃណាប្រវមិត្តពីបងតែមួយសូមស្រីជឿចង់ពីងពិតមានន័យអ្វីសពបន្ទិញបើស្រីបងចិត្តមិនដឹងយ៉ាងណាបងអាចស្បត់ជូនអូនបានទេបងអាចស្បត់បានឲ្យតែអូនព្រមស្រឡាញ់បងស្បត់អីអីបងស្បត់ថាពេលដែលបងស្រឡាញ់អូនបានសម្រេចយើងនឹងប្រឹងរកស៊ីឲ្យមានបានចាចាសូមអបអរសាទរជូនដល់បេក្ខជននិងកញ្ញាឈួនស្រីម៉ៅជម្រាបសួរស្រីម៉ៅមកចាសូមអញ្ជើញសុខសប្បាយស្រីម៉ៅចាសុខសប្បាយបងចាគាត់គឺជាបេក្ខជនចាវិជ្ជការដែលបានមកជួបអរគុណបងដែលជួយប្អូនស្រីម៉ៅចារីករាយដែលបានជួបចាចាអរគុណច្រើនដែលបានចូលរួមផ្ដល់ជាកិត្តិយសច្រៀងឆ្លងឆ្លើយជាមួយនឹងបេក្ខជនចាវិជ្ជការអរគុណចាជួបគ្នាឱកាសក្រោយទៀតចាអរគុណបងចាជម្រាបលាផ្ដល់ជាសម្លេងទៀតឲ្យមួយទាំងអស់គ្នាចាចាអឺមេជិការបៀបសក់របស់ប្អូនហ្នឹងអញ្ចឹងបានប្អូនច្រៀងអាមិញហ្នឹងអាកន្លែងនេះហើយណាហើយណាច្រៀងមួយបទហ្នឹងគឺអត់មាន support ពីក្នុងមកទេហ្នឹងតែអញ្ចឹងវាអត់ណែនណាវាមិននេះប៉ុន្តែបើថាស្អកតតប្រឹងពីក្នុងមកស្អកបានណាហ្នឹងហើយអរគុណបាទបាទអរគុណលោកគ្រូបងសំហេចអីសិតតែសន្យាបើស្នេហាយើងបានសម្រេចយើងខំរកស៊ីអេបងសម្រេចចាកាយវិការអីបកែរនឹកចេះលេងទៅតាមមនោសញ្ចេតនាបត់ប៉ុន្តែនៅខ្វះចន្លោះដូចបងសាក់គាត់និយាយអញ្ចឹងណាបងអូនអត់ដឹងខ្លួនខ្លួនឯងទេប៉ុន្តែពួកបងស្ដាប់ទៅឮគឺថាកន្លែងហ្នឹងគឺបងអូនធ្វើអត់ទាន់ដល់អញ្ចឹងបានថានឹងសំណាងហើយដែលតារាកិត្តិយសគាត់ច្រៀងគាត់មានវគ្គឃ្លារបស់គាត់គាត់អត់ភ្លេចគាត់អត់ធ្វើឲ្យយើងភ័ន្តចង្វាក់តែយ៉ាងណាក៏បងអូនធ្វើបានល្អគុណបាទអរគុណអរគុណចំពោះបងវិញសូមសរសើររឿងកាយវិការហ្មងមិញ so sweet ហ្មងចង់និយាយផ្អែមល្ហែមពេញឆាកពេញ studio CTN ហ្មងណាបាទបងសូមសរសើរតែចំណុចខ្វះខាតក៏នៅតែមានដូចបងគាត់និយាយហើយពីមុនចឹងខ្ញុំនឹងខំប្រឹងចាអរគុណវិជ្ជការចំពោះបងមានមតិផ្សេងបងគាត់ថាការសម្ដែងរបស់វិជ្ជការវាល្អប៉ុន្តែវិជ្ជការដូចស្ទុះពេកបើសិនជាល្មមជាងនឹងតិចល្អកុំឲ្យវាហួសហេតុចឹងពេក មកគាត់ថាវាជ្រុលពេកពេលដែលយើងច្រៀងយើងចាប់ដៃគាត់ល្អមានអីល្អតាក៏មានការគ្រប់គ្រងពីទស្សនិកជនយ៉ាងច្រើនមែនទែនប៉ុន្តែដូចជាស្ទុះហក់ទៅគាត់ពេកហើយដល់ពេលហក់ទៅគាត់ម្ដងទៀតអញ្ចឹងណាបងគាត់ថាដូចយើង too much យើងច្រើនពេកអញ្ចឹងណាអូខេអាហ្នឹងអ្វីដែលបងមើលឃើញអរគុណអរគុណបាទចាអរគុណដល់វិជ្ជការចាអរគុណវិជ្ជការចាអញ្ចឹងវិជ្ជការសម្រាប់សញ្ចោះជូនពរឲ្យមានសំណាងល្អណាស់សម្រាប់ការប្រកាសលទ្ធផលចាជាបន្តទៅទៀតនេះសូមជើញលោកអ្នកកញ្ញាជួបបេក្ខជនសានវណ្ណិតអូនសន្យាឲ្យបងចាំពី3ឆ្នាំផ្លាយមិនព្រមរៀបការអូនមិនភ្លេចពីសច្ចារៀនចប់កាលណារៀបការជាមួយបងកាលឌីប្លូមបងខំអស្រាប់តែបន្តថាចាំបាំងអចាំបន្តិចទៅប្រាប់បងអូនមានបំណងឲ្យបងគូមុខដោយតាខំរៀនណាស់រៀនតតែចាស់ឬវ័យចាស់ចេះថ្នមប្តីអស់ចាអូងាប់ហើយបើបានប្រពន្ធកាញ់ចាស់អាបងមិនហ៊ានរៀបការម៉ែអ្នកណាធ្វើអ្វីឈប់ទៅអូនឈប់សិក្សាបងសច្ចាថាចិញ្ចឹមអូនស្រីអូនមិនចង់ធ្វើបាបប្តីគុំតាន់ការអីចាំស្រីជាប់ដឹកតសិនរៀនតតែចាឬវ័យចាចេះថ្នមប្តីអស់ចាអូងាប់ហើយបើបានប្រពន្ធកាញ់ចាស់យ៉ាបងមិនហ៊ានរៀបការម៉ែអ្នកណាធ្វើអ្វីឈប់ទៅអូនឈប់សិក្សាបងសច្ចាថាចិញ្ចឹមអូនស្រីអូនមិនចង់ធ្វើបាបប្តីគុំតាន់ការអីចាំស្រីជាប់ទឹកតសិនអូហូចាថ្ងៃនេះគឺតារាកិត្តិយសពិសេសចាគឺកញ្ញាស្រីលក្ខម្ចាស់បទបទចម្រៀងមានចំណងជើងថាស្នេហាក្នុងពេលរាត្រីចាសូមសម្លេងស្វាគមន៍ជូនគាត់ទាំងអស់គ្នាចាថ្ងៃនេះបានចូលរួមផ្ដល់កិត្តិយសនៅក្នុងកម្មវិធីសំនៀងចែងចាំងចាច្រៀងជាមួយនឹងបេក្ខជនផ្ទាល់យ៉ាងម៉េចដែរទៅចាសូមជើញចាមានអារម្មណ៍ថារំភើបរំភើបចិត្តណាចាអរគុណដល់កញ្ញាស្រីលក្ខចាដែលបានច្រៀងជាកិត្តិយសជាមួយនឹងចាបេក្ខជនរបស់យើងចាសូមចាសម្រាប់ដើម្បីជួបគ្នានៅឱកាសក្រោយចាអរគុណច្រើនចាសូមសម្រាប់ទៅចាអរគុណចាសូមស្ដាប់ការចាបញ្ចេញមតិយោបល់របស់គណៈកម្មការរបស់យើងចាវណ្ណិតបាទលោកគ្រូសំឡេងគ្រាន់បើប៉ុន្តែនៅខ្វះអារម្មណ៍ណាចង់និយាយថាយើងអត់មានបង្កើតបរិយាកាសណាយើងទៅរំអីតិចតួចចឹងវាអត់មានយ៉ាងហ្នឹងយើងត្រូវបង្កើតយល់ទេណាដល់អញ្ចឹងទៅយើងភ្លេចទាំងដកមីក្រូមកទៀតនោះចង់និយាយអញ្ចឹងណាអត់អីតែប៉ុណ្្នឹងបាទបាទអរគុណលោកគ្រូបាទវណ្ណិតសូម្បីតែការនិយាយហ្នឹងក៏ត្រូវតែមានសិល្បៈចំពោះមនុស្សចិត្តខ្លួនដែរជាងតម្រាំអាកាយវិការនិងការច្រៀងនឹងទៀតឃើញអត់វាកាន់តែច្រើនជាងនឹងទៀតយើងជាអ្នកសិល្បៈត្រូវប្រូខ្លួនឲ្យយើងបន្ទន់ខ្លួនជាអ្នកសិល្បៈមួយការនិយាយស្ដីការអារម្មណ៍នៅក្នុងការសម្ដែងបាទអាហ្នឹងអ្វីដែលខ្ញុំចង់និយាយបាទអរគុណបាទបាទអរគុណបងតែបងសូមសរសើរមួយសរសើរត្រង់ថាអូនឯងច្បាស់កន្លែងច្រៀងខ្លួនឯងចាំដឹងគេអត់ច្រៀងប្រាប់តារាកិត្តិយសទៀតសូមសរសើរច្បាស់ត្រង់ហ្នឹងតែសលេងមិននិយាយបងឯងច្រៀងព្រោះស្រាប់ហើយតែចំណុចខ្វះខាតក៏នៅតែមានដូចបងគាត់បាននិយាយអញ្ចឹងណាចាអរគុណសូមអស់យោបល់បាទអរគុណបង បងអត់មានអីវែងឆ្ងាយទេ ព្រោះថាប្អូនធ្វើនៅខ្វះចន្លោះហ្នឹងក៏វាតិចតួចបានន័យថាប្អូនប្រឹងធ្វើអស់ពីសមត្ថភាពហើយអញ្ចឹងសមត្ថភាពប្អូនគឺត្រឹមនឹងនេះជាបទទី3អញ្ចឹងបងអត់ជូនយោបល់អីច្រើនទេចាំមើលតើស្ដាប់ផលិតផលទាំងអស់គ្នាណា បាទអរគុណអ្នកបង អរគុណ ដូច្នេះម៉ានិតចាសម្រាប់សិនដើម្បីត្រៀមខ្លួនในការប្រកាសលទ្ធផលចាដូច្នេះពីកម្មវិធីសូមសម្រាប់មួយផ្លែតសិនចា។